ដើម្បីសម្ដែងស្វាគមន៍ភ្ញៀវកិត្តិយសThank you.
កាគៀកទៅជំនឿនិជនសម្ដែងរបាំនិងចម្រៀងសម្ដែងសាគមចំពោះគៀកទៅរំជើបរំជួលយ៉ាងខ្លាំងលើ
ុំថាព្រះអង្គទ្រង់នាំយកមេត្រីចិត្តរបស់ប្រជាជនពុឈនទៅជូនដល់ប្រជាជនខ្មែរសូមប្រសិទ្ធិពរសម្បត្តិគឺប្រកបដោយព្រះសុវត្ថិភាពក្នុងប្រជាជនដំណាបាទសូមសប្បាយចាប់ផ្ដើមលោកនាយករដ្ឋមន្ត្រីចូលអណ្ណាលោកអបនាយករដ្ឋមន្ត្រីឈិនអ៊ីនិងលោកស្រីបានហើយអមសម្ដីទៅមនុស្សនិងប្រជាជាត្រង់ប្រភេទនៃជីវវិទ្យាពិសេសចូលបណ្ដាលតាមទំនើបលទ្ធភាពប្រវៀងប្រជាជននៃប្រទេសចិននិងកម្ពុជាប្រៀបបាននឹងទឹកទំនើបឆាងជាងហើយមិនចេះហត់តាមផែនការខាងលទ្ធភាពឆាងជាងមានបរិមាណប្រធានដើម្បីបបាយជាច្រើនខ្ញុំនឹងមកចាក់ផ្ទះបានរៀនកំពុងសបាយគោលគំសម្រាប់ទេសភាពនៅប្រែសំខាន់ទំនួលខាងទីនេះគឺក្រុមទៅទីចេញទៅទីនេះទៅនិយាយនឹងបើកបោះចាក់តាមច្រកមហោភ្នំ3នៃទំនួលខាងទីនបានល្អប្រណិតមហោឈីថាជីវរៈគិរីបង្កប់ដោយចាតសំណឹងមហោភ្នំអូសាមើលទៅឃើញមានទេសភាពយ៉ាងល្អឆ្នើមជួនកាលឃើញភ្នំទាំងខាងនេះហាក់ដូចរៀងទុកទៅមិនរៀបជួនកាលផ្លូវចាំវាក្រលួចខ្សែទឹកហូរគួរតជាប់គ្នានេះគឺកំពួយភ្នំពេតអបតាក្នុងចំណោមកំពួយភ្នំទាំង12នៃជារីអ៊ីសានលោកនាយករដ្ឋមន្ត្រីចូលអណ្ណាបានអធិស្ឋានកំផ្លែងថាបើនៅទីភ្នំអ៊ីសានមានអាប់ក្រើនបានទៅពេតអបតាមិនទៅដែលបានចាយាត់មកជួបនឹងមនុស្សលោកឡើយថ្ងៃនេះព្រមនៅទីមានភ្នំដាក់ឧត្តមបានទៅទេពអបតាចាយាត់មកជួបនឹងពួកយើងសម្ដេចក៏ត្រង់បាននិពន្ធកំណាព្យផ្នែកសាសនាសេដ្ឋកិច្ចបានល្អប្រណិតនៃមហាភ្នំទាំង3នេះដែរដំណើរដោយសុវត្ថិភាពទៅដល់ក្រុងអ៊ូហាននៃខេត្តហូបៃមានខំសម្បើមអស្ចារ្យដែលឆ្លងកាត់ទន្លេខាងជើងមានសំភមនៅទីខាងមុខThank you.
ียนดีต่อชีนมดกรีวางความใบเกียรติอารวีโดยอนุประเทียนตองเตโอโดยประเทียนรัชเทียกูเตโดยมิวรัฐมนตรีโจอันนายได้อันเชิญมกดากรองเตแสงมนเริ่มมุ่งเนี่ยดักงานเซนเตียนในรัฐบ้านอันเชิญติดอาบอาตัวเตียวเพียวเกิดติดยุบในประเดียนยืนพักกลางเตแสงI'm sorry.
นังออกการบัตรจีประกวดกีฬาสมัยจีตีในซาฟีระนาราประเทียมรัดจันในตู้นักรองเปจังตามสิทธิ์ใบอังเกิบ้านประตูสากุลยังเปลือกนาประตูสมเด็จกระชวนเพียงมาใส่เนี่ยสมัยเซฮันุดาวประเทียมดีซาชีมันดาวมีอยู่รัฐมนตรีโจอันไนรุ่งเยี่ยมดังอันเชิญใจรุ่งวันใจเยียดเยียดผู ยุวันยุเวียนเมรีไม่เชื่อมตรงดังกมาราโกมาไรเชียงมาโนนประมวยปอนเนียในราชินีบ้านสบายมหาเกมากายบริหารชุกจำเรียงประสาปะเดวัตยืนเหมือนท่านผู้หาเงินดำเนินประสาทแห่ง
ประชาชนไม้คือเพื่อประชาชนเมียนทันเตะมุ่งมุดเพื่อประชาชนเมียนอำนวยจนตัวเกียรติระบักดุนเพื่อประชาชนอัดเก้ามือยืดมือกำลังกำราวเทียนตัวแก่ตาสื่อเมื่อประเทียนดีตาชีบ้านรุมรักษาเกียรติไม้ขาประชาชนในประเทศจังฟีจันมุ่งการปกครองคือจึงมัดตาตู้ดักเนื้อหนานประสันบัจจกระพันยมอันไรกังเจ็ดคำเทียนบังกัดเบิ้งตังเกรียมโรงเรียนต่อไปเรียกจินาจะการปกครองได้ไม่หาสันติภาพยังเพียงลูกเจียนนั่งเจียอุปธรรมบางโอนไม้ยังเป็นตำหงยังเพียงตั้งติดดาวมดมีใหญ่ยังนักเลยยังลูกMonsieur le Président de la République, à la veille de la célébration de votre fête nationale, ce matin à nous brûlons dans le jardin. Mais trois manchins, tous les mots qui sont non pratiquants à capoteria souvenir. Mais prochaine chakrapon yum américain dans un miré. Tous les mots qui chakrapon yum américain comme rien dans le thérapie, aïkérie, borna pire dans le monde, non tant de pire dans le monde, non tant de pire dans le monde.Cette irrésistible marche en avant du peuple chinois sans doute au miracle de l'esprit révolutionnaire, à la pensée éclairée et à l'impulsion du plus grand des Asiatiques et de l'un des plus grands hommes de tous les pays et de tous les temps, le président Mao Zedong.
ដែលបានជួយដល់ប្រជាជនក្នុងស្រុកឲ្យមានជីវភាពរស់នៅប្រកបដោយសុខភាពនិងសន្តិភាពបានអញ្ជើញទៅកាន់សំខាន់ជាតិទៅយុបានបីសួរសុខទុក្ខសម្រាប់សិង្ហនុនិងព្រះជាយា
លោកប្រធានឌីសាជីត្រូវនឹងលោកអ្នកដឹកនាំឯកភាពនៃបកនឹងរដ្ឋសម្ដេចសីហនុនិងព្រះសិវាហើយនឹងជួយជំនួយបរទេសជាង 5,000 នាក់បានអញ្ជើញលោកយាងជួបជុំគ្នាដោយសេចក្តីសប្បាយរីករាយThank you.
$3. នៅក្រុងបេកាំងមានធ្វើពិធីចុះហត្ថលេខាលើសេចក្តីថ្លែងការណ៍រួមរវាងសាធារណរដ្ឋប្រជាមានិតចិននិងរាជាណាចក្រកម្ពុជាយ៉ាងអន្តរជាតិលោកប្រធានលីតៅឈីនិងសម្តេចសីហនុតំណាងជ័យភាពីចុះហត្ថលេខានិងបានប្រកាសលើសេចក្តីថ្លែងការណ៍រួមសេចក្តីថ្លែងការណ៍រួមរវាងចិនខ្មែរបានអំពាវនាវប្រទេសទាំងឡាយដែលស្នើហាសន្តិភាពនិងយុត្តិធម៌ឲ្យរួមកម្លាំងគ្នាប្រឹងប្រែងពួតដៃគ្នាគាំទ្រការតស៊ូសេរីការជាតិនិងការពារឯករាជ្យរបស់ប្រជាជនគ្រប់ប្រទេសនៅអាស៊ីអាហ្វ្រិកនិងអាមេរិកឡាទីនដែលត្រូវរងគ្រោះបណ្ដាលមកពីចក្រពត្តិនិយមអាណានិគមនិយមថ្មីចាស់ពិសេសគឺចក្រពត្តិនិយមអាមេរិកចាស់សម្ដេចសីហនុព្រមតបាយពិធីបាយភោគយ៉ាងមហោឡើងទីជាកិត្តិយសចំពោះលោកប្រធានវិសាជីនិងលោកអ្នកដឹកនាំឯកទេសនៃប្រទេសចិនHe walk home, Chu Xu, Chan Chen, walk home. He lay, Kuo Xia. Kuo lay, Yu Shi. Kuo lay, Chan Chen. Chu Aibu, Chu Kuo, Chu Lu Chua Maya.Entretiennent des relations diplomatiques et culturelles et commerciales depuis 2000 ans. Relations qui furent particulièrement étroites durant les siècles glorieux d'encore. L'amitié qui unit les deux peuples est donc bien l'une des plus anciennes qui puisse exister dans toute l'histoire universelle. Mais en fait, unique dans l'histoire des nations et des peuples est que jamais il n'y a eu guerre entre nous.Dans le passé, notre royaume connut des invasions avabales, siamoises, vietnamiennes, et même une tentative d'invasion mongole, puis un siècle de domination occidentale. Mon prasandre est d'accord. Sambay Krumkop Sankoaka. Reviendir, Sambay Krumkop Sankoaka, Kamang Samaki, Prichang Chakrapwa Nijum. Oui, à Samaki, Pied Nusant, et Jutsnet Bantir. Aujourd'hui, plus de 300,000 Chinois vivent heureux dans une atmosphère de fraternelle et affectueuse coopération avec les Khmer.Et j'ajouterai que parmi ces Khmers, plus de la moitié ont dans les veines une bonne proportion de sang chinois, ce qui leur confère d'ailleurs des qualités d'endurance, de dynamisme et d'ingéniosité fort précieuses pour notre édification.我们两个领导人今天呢都是亲切的有亲切的回答，即将发表的联合声明充分表达了我们两个坚决支持越南人民伟大抗美救国的努力。รัฐมนตรีจูอันไนประสิทธิโตสมอายประเทศนักเกตระบาดสมัยเบอร์ลินบันไดเป็นตัวไม้ในประวัติศาสตร์มัตติพิจารณาในช่วงเวลาที่ผู้ที่访问ใน中间有意思增加了新的添加ខ្ញុំនឹងមកចាក់ទៀតបានធ្វើការសន្ទនាប្រស្រ័យប្រសិទ្ធិប្រយ័ត្នលៀបថាសូមឲ្យសម្ព័ន្ធមេត្រីសហប្រតិបត្តិការរវាងប្រទេសចិននិងកម្ពុជាឈានចូលដំណាក់ថ្មីមួយទៀតក្រៅពីទីជំនាញដែលមានសម្ដេចសីហនុនិងព្រះជីវីអានបណ្ណាលោកប្រធានលីតៅឈីនិងលោកស្រីប្រធានមន្ត្រីរដ្ឋមន្ត្រីចូលអនឡាញបានអញ្ជើញលោកតាសម្ដែងរបស់ក្រុមអ្នកខាងព្រះរាជាត្រួតផ្នែកដឹកនាំដោយព្រះអង្គម្ចាស់ក្រត្រីបុខាទេវីព្រះអង្គម្ចាស់ក្រត្រីបុខាទេវីព្រះដើរទួជាមានតែមនោរាក្នុងរឿងអ្នកខាងបរានឈ្មោះមានតែមនោរានិងព្រះសិទ្ធិបុគ្គលទៅវិញ
លោកអបអរនាយករដ្ឋមន្ត្រីខេមអេនិងលោកស្រីលោកឌីតាន់រុនលោកខេតហើយបងព្រៀងនិងលោកអ្នកដឹកនាំរដ្ឋបាលខេតនិងទីក្រុងបានសប្បាយស្វាគមន៍ជាកិត្តិយស ស្វាគមន៍ជាសតវិជ្ជាទីគោរពស្វាគមន៍សញ្ញាមិត្តដ៏ស្មុគស្មាញថ្ងៃ10តុលាសមាជិកហនុបានចុះប្រទេសគណៈកិច្ចការបរិខេតមួយសប្តាហ៍នៅសាធារណរដ្ឋប្រជាធិបតេយ្យប្រជារដ្ឋកូរ៉េរួមមានវិបត្តិនៅកាន់ទីក្រុងនេះដើម្បីបន្តប្រទេសគណៈកិច្ចនៅប្រទេសចិនទៀត មហាជនក្រែងព័ន្ធអ្នកបណ្ដើជាយកគូយ៉ាងស្មៀវខ្លាថាជាយោមិត្តភាពរវាងប្រជាជននៃប្រទេសចិននិងកម្ពុជានៅតាមបណ្ដាវិខ័យយ៉ាងវែងមហាជនជាង20000អ្នកសឹងពោពេញទៅដោយសេចក្ដីរីករាយសម្ដីស្វាគមន៍យ៉ាងអូណារឹកអធិកអធមចំពោះគ្នាសតវិជ្ជា ដែលមានចិត្តអំណត់អ្នកមានមុននេះចាប់ចិត្តយ៉ាងខ្លាំងចំពោះវិចិត្រសិល្បៈវត្ថុដ៏ប្រណិតទាំងនេះ
ងកូម៉ាទៅកាំងមានលក្ខណៈជឿនទៀតចឹងមានស្ថានីយអាយ៉ាស្មៃយាននឹងកម្មកោភ្នាក់ងារទៅចំណាយបានធ្វើបដិសំខារកិច្ចយ៉ាងរាក់ទាក់ចំពោះអង្គសម្ដេចសីហនុព្រះជាយាននិងភ្ញៀវកិត្តិយសខ្មែរឯទៀតដែលព្រមយាមនិងអញ្ជើញមកផ្ទះសមាអាយ៉ាស្មៃយានកូម៉ានេះមានចំនួន12តោនមានទូអ្នកដំណើរ6ក្នុងមួយដឹកអាចទុកអ្នកដំណើរបាន160នាក់ការបើកបរនិងអភិបាលក៏តែអាស្រ័យដោយកុមារាកុមារីទាំងអស់បើមានលោកប្រធានឌីសាជីនិងលោកស្រីហែអមនឹងទូដំណើរសម័យសីហនុនិងព្រះសីវាព្រមប្រថាប់នឹងទីអាយ៉ាស្មៃយានកូម៉ាជាមួយប្អូនទាំងឡាយធ្វើព្រះរាជដំណើរចេញពីស្ថានីយអាយ៉ាស្មៃយានទៅសាំងហើយអាយ៉ាស្មៃយានទៅនេះមានប្រវែង2គីឡូម៉ែត្រប្អូនទាំងឡាយដែលកំពុងវិញកំសាន្តក្នុងខ្លួនអត់ទៀនកូម៉ានាំគ្នាសម្ដែងទៀនរយៈភ្លាក់ក្តីយ៉ាងព្រៀងស្មៃជំនួសភ្នំកិត្តិយសយ៉ាងខ្លួនខ្លាថា
ជាយោមិត្តភាពរវាងប្រទេសចិននិងកម្ពុជាសម្ដេចសីហនុព្រមយាងទៅដល់ទីណាទីនោះក៏មានទិដ្ឋភាពរំភើបញាប់ញ័រមួយរំពេចជំរាបលាសម្ដេចសីហនុជាទីគោរពជំរាបលាកល្យាណមិត្តដ៏ស្មោះស្ម័គ្ររបស់ប្រជាជនចិន។